បាទជម្រាបសួរបងប្អូនទាំងអស់គ្នាជួបខ្ញុំបាទមីស្ទ័រអ្នកហើយក៏អរគុណដល់បងប្អូនទាំងអស់គ្នាដែលជាប្រិយមិត្តរបស់ Channel Mr. បងផងដែរបាទហើយថ្ងៃនេះដែរខ្ញុំមានកន្លែងថ្មីមួយទៀតហើយដែលតែវាមិនថ្មីប្រហែលទេតែសម្រាប់ដែលបងប្អូនដែលថាអត់ទាន់បានដឹងឬក៏គាត់អត់ទាន់ចេះធ្វើពីការដាក់លេខខ្មែរនិងអក្សរខ្មែរនៅលើទូរស័ព្ទដៃរបស់យើងណាបាទនេះបងប្អូនអាចចូលទស្សនាវីដេអូរបស់ខ្ញុំបានបាទហើយបើសិនជាបងប្អូនចូលចិត្តនៅវីដេអូនៃការបង្ហាញរបស់ខ្ញុំបាននេះសូមបងប្អូនជួយចុច Subscribe និងចុច Like Channel របស់ខ្ញុំបានផងដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំបានធ្វើវីដេអូថ្មីៗទៀតបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាបាទហើយការដាក់អក្សរខ្មែរនិងលេខខ្មែរនេះនិងលេខខ្មែរគឺវាអត់មានអីពិបាកទេបាទគាត់បងប្អូនចូលទៅកាន់ setting បាទបន្តមកបងប្អូនអមកក្រោមបងប្អូនឃើញពាក្យថា general បាទបងប្អូនឃើញពាក្យថា general រួចបងប្អូនអមកក្រោមឃើញពាក្យថា language region បាទបងប្អូនចូលមកបាទបន្តមកបងប្អូនឃើញពាក្យថាខ្មែរនេះបាទតែខ្មែរនេះខ្ញុំ add រួចរាល់ហើយដែលខ្ញុំបានលំដាប់ដាក់ឲ្យបងប្អូនទស្សនានេះគឺខ្ញុំបាន add រួចរាល់ហើយជាមួយនឹងលេខខ្មែរនេះបាទបាទគឺខ្ញុំបានដាក់ហើយប៉ុន្តែឥឡូវខ្ញុំនឹងបង្ហាញជូនខ្ញុំនឹងធ្វើការ delete វាចោលវិញបាទខ្ញុំធ្វើការ delete វាចោលវិញបាទបន្តមកខ្ញុំជួយពាក្យដើមបាទបន្តមកដើមហើយជួយ continue បន្តមកវាសេតលេងវិញយើងសាថ្មីដើម្បីឥឡូវនេះគឺវាសេតសាថ្មីហើយគឺលេខរបស់យើងគឺលេខធម្មតាទេគឺនឹងអក្សរអង់គ្លេសធម្មតាទេបាទហើយឥឡូវខ្ញុំនឹងបង្ហាញបងប្អូនចូលកន្លែងដដែលដូចខ្ញុំវិញមកចូល setting ដដែលឬបងប្អូនចូលលេងក៏ region នេះបន្តមកបងប្អូនឃើញពាក្យថា order បាទចុចលើវាមកបន្តមកកន្លែងនេះគឺបងប្អូនអស់មកខាងក្រោមរកពាក្យថាខ្មែរបាទបងប្អូនខាងក្រោមរកពាក្យថាខ្មែរយើងមកបាទរកពាក្យថាខ្មែរតើបងយើងរកវាយូយើងចុចសើចក៏បានដែរបាទយើងចុចសើចមកបាទបន្តមកយើងវាយសោះខ្មែរមកខបាទគឺ load នៅលើនេះហីព្រោះយើងហៅគឺវាយូយើងសើចយកតែម្ដងទៅបាទហើយបន្តមកបងប្អូនចុច select លើខ្មែរនេះមកបន្តមកពី select លើខ្មែរនេះហើយបងប្អូនរើសពាក្យយកខាងលើ prefer ខ្មែរនេះមកបាទ
bơ dân vô prefer English nít cứ bên nào ta English đó đang thì chẳng vì ở bạn thuộc ca phạm đồ đại dân trong thuộc ca phạm đồ tôi chắc bài thì bà dân cho prefer không ai đi mà bà bài dân còn chạm về mình tính tới và đây cứ ở bên top máu lại nhờ region này bao gồm rồi dọc biển thật mai đi máu và hồi bắt đầu máu lại năm bữa một con men lê chia lê là tăng nhân thông đá chỉ mười năng lê không ai bao giờ nhỉ và dừng lại lơ do lê không ai bao giờ máu và như mơ mất đà và đi cứ lê không ai bao giờ ấy và hay ca bằng hai một nhóm cứ miền tây mình đang thế hay chụp bộ vẽ xong đây những cái tập bài mình xong rồi mình có mình từ thế xong bóng phôn là thằng tây phải tự đặt nhóm bạn không hay complete bóng phôn cho subscribe mình em mua tới đồng bài ra chỉ còn lại cho đặt nhóm bạn thôi video thay mấy tiết đồng bài cho chun bóng phôn thứ sáu ngày tết mà xong bóng phôn